บ่าสุสไลบ่าวผู้ญอมปรำไพรบ่าจังญอมตั๋วมาเอาไปนี้คือญอมจังมาจับดามในการធ្វើ YouTube บ่า YouTube ทำไมมูลเหตุได้ญอมจังจับดามធ្វើ YouTube นี้ญอมคิดว่าญอมตั๋วญอมช่วยจัดมือ YouTube ให้ญอมคิดว่าวิจารณ์กำสานสำหรับญอมมួយในการធ្វើ YouTubeខ្ញុំបានថាការធ្វើលើនេះវាជោគជ័យឬក៏អត់ទេវាមិនមែនជាលើកទី1ទេនៃការធ្វើ YouTube របស់ខ្ញុំវាលើកទី3ហើយលើកទី3ហើយលើកទី1ខ្ញុំចាំបានថាខ្ញុំចង់អានព័ត៌មានបាទចង់អានព័ត៌មានខ្ញុំក៏សាកល្បងធ្វើអាហ្នឹងបើថាវាអត់ជោគជ័យហើយក្រោយមកទៀតខ្ញុំក៏បានបំភ្លេចវាចោលខ្ញុំទៅធ្វើការងាររបស់ខ្ញុំហើយខ្ញុំភ្លេចលេខកូដខ្ញុំភ្លេច password ក៏អស់ក៏ឥឡូវក៏អត់ដឹងថាYouTube របស់ខ្ញុំនឹងបាត់ទៅណាទេលើកទី2ដែលខ្ញុំធ្វើហ្នឹងខ្ញុំធ្វើលក្ខណៈផលិតផលប៉ុន្តែក្រោយមកទៀតក៏ខ្ញុំផ្លេចលេខកូដដូចគ្នាពីព្រោះយើងអត់សូវចាប់អារម្មណ៍ប៉ុន្តែខ្ញុំនៅតែស្រឡាញ់វាដូចគ្នាហើយខ្ញុំឃើញគេធ្វើជោគជ័យខ្ញុំក៏ចង់ដឹងដូចគ្នាថាគេធ្វើបែបម៉េចគេធ្វើបែបណាខ្ញុំក៏ឆ្ងល់ហើយខ្ញុំអត់មានពីណាគេបរិញ្ញាអីទាំងអស់អញ្ចឹងខ្ញុំតែងតែចូលចិត្តតាមដានចូលចិត្តមើលគេជាដើមហើយអ្វីដែលខ្ញុំមើលឃើញគឺគេធ្វើសំឡេងគេនឹងច្បាស់ល្អបាទហើយគេមានកំ plaign គេមានអីខ្ញុំអត់សូវជាដឹងអត់សូវជាយល់ដែរប៉ុន្តែពេលនេះខ្ញុំក៏ចាប់ដើមធ្វើជាលើកទី3ហើយខ្ញុំសង្ឃឹមថាលើកនេះវានឹងជោគជ័យវានឹងមានគំនិតថ្មីថ្មីឬក៏អ្វីដើម្បីយកមកបង្ហាញបងប្អូនទាំងអស់គ្នាតែឥឡូវខ្ញុំក៏អត់ដឹងថាខ្ញុំនឹងថាខ្ញុំកំពុងធ្វើអីគេទេប៉ុន្តែខ្ញុំសាកល្បងធ្វើ clip មួយនេះសិនបាទទៅគីមីនីសិនហើយវាជារឿងមួយដែលអស់សំឡេងខ្លាំងមែនទេនៅពេលខ្ញុំចាប់ដើមចង់ធ្វើនៅពេលហ្នឹងឧបករណ៍ក៏អត់គ្រប់គ្រាន់បងប្អូនណាឧបករណ៍ក៏គ្រប់គ្រាន់ហើយថ្ងៃហ្នឹងតខ្ញុំចង់ធ្វើ YouTube ចង់ចាប់ដើមធ្វើណាបងនៅពេលដែលខ្ញុំធ្វើពឹកខ្ញុំទៅបើកុំព្យូទ័រខ្ញុំមើលគឺវាអាលុតថ្មទាំងអស់ដុយក៏វាបាត់អត់ដឹងថាទៅណាទេហើយខ្ញុំជីះថ្ងៃហ្នឹងខ្ញុំនៅផ្សារជុំមាសអញ្ចឹងខ្ញុំជីះដែលរកដោយកុំព្យូទ័ររបស់ខ្ញុំជិះពីផ្សារជុកមាសជិះឆ្លើជុំវិញផ្សារជុកមាសទាំងមូលអត់មានហាងកុំព្យូទ័រសម្បីតែមួយគ្រឿងវាចម្លែកខ្លាំងមែនទែននៅក្នុងផ្សារតែអត់មានកន្លែងលក់កុំព្យូទ័រអត់មានបណ្ដោយអញ្ចឹងខ្ញុំក៏ជិះបន្តទៅទៀតទៅខាងវត្តសំរោងដែរបាទទៅបុកទៅផ្លូវហាណូយតដល់ផ្សារដីហុយហ្នឹងគឺមានតែហាងទូរស័ព្ទដៃអត់មានហាងកុំព្យូទ័រហើយពេលហ្នឹងខ្ញុំក៏មិនដឹងធ្វើម៉េចខ្ញុំគាត់ថាខ្ជិលជីកបន្តទៅមុខទៀតណាពីព្រោះអីគេខ្ញុំត្រូវចេញមកធ្វើការវិញណាអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាចូលទៅសួរនៅក្នុងហាងទូរស័ព្ទដៃនៅពេលទៅសួរក៏គេថាអត់មានបងប្អូនឯងចង់ទិញទុយកុំព្យូទ័រណាទៅរកហាងកុំព្យូទ័រមិនមែនមករកហាងទូរស័ព្ទដៃទេពេលហ្នឹងក៏អស់សម្រាប់ខ្លួនឯងអញ្ចឹងមែនបងប្អូនចាំមែនហើយខ្ញុំគេថាពីមុនខ្ញុំធ្វើ YouTube ដែរប៉ុន្តែសលេងវាអត់សូវច្បាស់ពីព្រោះយើងត្រូវការដាក់ទូរស័ព្ទនៅឆ្ងាយណាតែហើយក៏ខ្ញុំមកជួយយន់មើលខ្ញុំឃើញគេមានមីកគេថាប្រដាប់ស្រូបសំឡេងគេណានេះខ្ញុំទិញមកហើយឥឡូវខ្ញុំទិញមកហើយនេះខ្ញុំដើរសួររហាងច្រើនខ្លាំងមែនទែនណាសួរហាងមួយកន្លែងទូរស័ព្ទមួយកន្លែងពីរកន្លែងអត់មានទេខ្ញុំសួរឆ្ងាយឆ្ងាយណាបាទនេះខ្ញុំសួរឆ្ងាយខ្លាំងមែនទែននេះដូចហ្នឹងណាបាទខ្ញុំសួរឆ្ងាយណាខ្ញុំជិះឆ្លើដល់សួរគ្រប់ហាងក៏អត់មានពីណាគេមានលក់ដូចគ្នាបងប្អូនប៉ុន្តែចុងក្រោយដែលខ្ញុំរកឃើញបងប្អូននៅក្បែរផ្ទះខ្ញុំនៅក្នុងផ្សារជុំមានផ្ទាល់ទាំងឡាយវារឿងមួយដែលខ្ញុំហួសចិត្តខ្ញុំជិះសឹងមកកណ្ដាលថ្ងៃដល់រកអត់បានពីព្រោះគេថានៅកន្លែងហ្នឹងយើងរកអាដូចកុំព្យូទ័រហ្នឹងអត់មានហើយខ្ញុំគេថាអាប្រដាប់ស្រូបសំឡេងនេះក៏វាអត់មានដូចគ្នាខ្ញុំជិះដល់រកឆ្ងាយខ្លាំងមែនទែនដល់រកអត់មានមានកន្លែងណាមានទេពេលមកដល់សាជុំនេះសម្រាប់ចិត្តទៅអញត្រូវធ្វើឯណាទៅចាប់ដើម YouTube ឲ្យបានថ្ងៃហ្នឹងបាទអញ្ចឹងក៏ជីក៏មកសួរហាងក្បែរផ្ទះគេមានបងប្អូនគេមាននេះបើបងប្អូនចង់ចាប់ដើមធ្វើ YouTube ខ្ញុំសូមណែនាំបងប្អូនមួយបាទគឺបងប្អូនត្រូវមានអាប្រដាប់ស្រូបសម្លេងនេះអាហ្នឹងល្អបងប្អូនព្រោះយើងនិយាយទៅវាច្បាស់ហើយយើងនិយាយឆ្ងាយយ៉ាងណាក៏ដោយក៏សំឡេងយ៉ាងណាស្រូបចូលទៅវីដេអូរបស់យើងហ្នឹងបានល្អបាទតម្លៃរបស់វាខ្ញុំទិញវាមាន19ដុល្លារនិង23ដុល្លារខ្ញុំសម្រាប់ថាខ្ញុំយកល្អចុះ23ដុល្លារដើម្បីយកមកចាប់ដើមធ្វើវាឲ្យវាល្អហើយអាចបងប្អូនស្ដាប់បានទេ
ปัจจัยอันนี้สำหรับเปล่าแต่ละตัวสับซัมซุงไอเต้บ่าปุ่มแอนดรอยเต้บ่าดีไซน์ยังปลาไอโฟนจังยังเติร์ดติงโดยชอบเชิงวีมวยเทียบบ่าคือดำไล่ไปดอกปอมบุญดอลลาร์บ่าสัญญาบอมบุญจองติงไอ้แต่ตัวยังปลาหางตัวติงมารุ่นยมก็ได้รบบ่าบอมบุญให้วีมเมนจีหางบ่ายมได้ปัจจัยยมจองไอ้บอมบุญมันจะมาจะไหนไปบริเวณดารอชารานอันนั้นบ่าสัญญาบอมบุญเดือบสาชุ่มเมตอลบันไดช้างยังมันดังไอ้ปีกรุ่นยมดารอชารานกลายได้อัดเคยก็ได้บันไดซาชุกนี่อาจจะต่อมันยังบานบันยังปรับห้างบันยังปรับห้างแบบไรเด็ดติงจังเวจิตเลือกจงคอยบันยังมันยังกระทั่งจูเจย์ด้วยก็มันจูเจย์ก็ออเตอร์แต่สำคัญวิจิกากรรมสารบันยังยังจูจัดเวให้มีการติดยังก็จองบาร์โรประจำโดประธานติดจมวันนั่งวิสัยยูทูบได้แค่นี้ป่ะจังบัสนิบังโบนะได้กอดจองเฟอร์ยูทูบต่อจับดามเอาแค่นี้เลือกตัวจัดให้ช่วยเลือกตัวจัดยังพอให้nhưng mà toàn đăng thành trong tàu phơi xe ghế bên đấy nhưng mà còn tại trên video clip Arsenal nói mini xem là khuôn này nhập xe ở đang thay sải để gọi đây thì rất nhiều gì sinh nguồn phần tai bây giờ mới được Arsenal nói xem là nhiều khả năng mình đến hay bây giờ mong muốn kết hạ miền cùng được ấy thay mấy và lo là bởi ở nhóm giờ từ chập đam nhóm đang xả là bóng phơi bia là vì rồi nhóm có ở miền cùng đất hà cua chập đam trong này nhà đôi cái niềm hay bên đấy สำหรับยมท้อคือยมจองบ่บูลบองโอนได้จองจับดาวไปใส่นิดตื่นต่างคนเดียวสาวบองเฟอร์ไปต่างคนเดียวป่าคนชราบองโอนมาบายบายบองโอน